ថ្ងៃនេះស្អីស្អាតគេមកឲ្យចម្ប៉ាដក ឆ្ងាញ់ណាស់ ចម្ប៉ាដកអត់ផ្អែមក៏ផ្អែមដែរណាព្រោះអីស្អីស្អាតអ្នកហែកធំមកទៀតអត់សំចម្ប៉ាដកឯនោះសំតែខ្នុរ សំតែខ្នុរខ្នុរនេះនេះខ្នុរ ខ្នោមិនខ្នុរទេ ចាវិញខ្នុរ ជួយលេងប្រើដៃហ្មង ប្រើដៃនេះខ្ញុំប្រើដៃ អូ ខ្ញុំអត់មាននេះទេ ឲ្យយកប្រវត្តិមកប្រវត្តិឈោតិចមកឯងកុំឲ្យប្រឡាក់ដៃ អត់អី ជួយ មាន អូខ្នោកាត់យូរហើយតងលងគាត់ហើយ ពីទុំ មកទៀតហើយ អើងប់ អាងាបាន ពិសីប្រើកូនចៅបានទៀតវើយ ដៃវាងាតែងាហើយ អូហូចេញនេះ ចេញនេះ គេអត់ប្រើក្បិតមែនតាបងនេះរបស់គេ ហើវត្ត ចាហ្នឹងគេប្រើគណៈកបាត់អីវា ហើយនេះធីមអ្នកចាំហូប តែបដូរសាច់ដាច់សាច់ចា នេះអ្នកផ្ដល់យោបល់ឲ្យហែកអត់ហែកទេណាខ្លាចគេអត់ឲ្យហូបខ្លាចគេហែកឲ្យយកទៅផ្ទះ អុយស្វាក់ទឹកមាត់ណាខ្លាចគេណា ណាបានណាហើយ អើចំប៉ាដាក់អ៊ំទ្រីអ៊ំផ្លែពេញដើមអូចាល្អណាស់បែបនេះ ផ្អែមទៀត យកខ្វាប់ទៅបដោ ផ្អែមទៀត ទឹកខ្លែបអូយស្អាតណាស់ទឹកខ្លែបអត់តោះហ្មងលោកមើលអ្នកហែកញ៉ាំមួយឲ្យមើលមើល ដាក់ផ្លាប់បេះលក់នេះអ្នកបាច់អ្នកហាយចឹងដូចមានអារម្មណ៍ថាមិនចាស់ អើហាមកឲ្យធំធំមើលគេហូបបែបហាមកធំធំហ្នឹងមិនឆ្ងាញ់បែបទេ ផ្អែម ឡងលួងហាតា ផ្អែមមែនណាខ្ញុំអី ឲ្យភ្ញៀវយើងអ្នកមួយអ្នកមួយនេះ ចង់បានទេសួរ វ៉ា ចង់មកលាក់ទីតាំងតែស្អាតលក់អើយ អត់យកលុយទេ អត់យកលុយទេ ដឹកឲ្យដល់ផ្ទះទៀត ថាតែមកសើទេ យកអីផងយកអីហើយ សំណេរហ៎ នៅតំណេចាស់ម៉ាយ3ឆ្នាំហើយ ជូរមាត់ ចង់បានចំកូនផង អាមកដាក់ឲ្យអ៊ំអ៊ំហូបមកមកអ៊ំមកអ៊ំឡាហូបអ្នកមួយមើល មើលចា ពីអានញ៉ាំមួយមើលពីអានញ៉ាំហេឆ្កល់ចម្ប៉ាដាក់ទៀត តែអាយបងទៅតែចាំ អី ឈ្ងុយហ៎ ស្អាតដល់នេះ ឈ្ងុយខ្លាំងក្អូបផង អូម៉ែអូម៉ែឃើញដើមអូម៉ែស្រឡាញ់ហ្មង អាទូចអត់មានក្របនេះអា ធ្វើទៅអ៊ីគោសឲ្យតែមានឲ្យតែសាច់និយាយតែឲ្យសបកក្រៅវារៀងល្អអាហ្នឹងសាច់ទឹកអស់ហ្មង ផ្អែមផ្អែមឡើងចាស់ ណ នេះខអីងាយមែនណាអូមកលុយ ប៉ាដាក់ អាចចម្ប៉ាដាក់ទៅបេះថ្ងៃមុននោះអាផ្លែហ្នឹងអាចចម្ប៉ាដាក់ខ្ញុំថតមកផ្លែពេញគល់ ខ្ញុំចាប់ហើយណាអ្នកគ្រូមាននេះអី លោកអើយនេះចប៉ាដកអើយធម្មជាតិទេហើយប៉ាក្មេងខ្ញុំណា អឺសាកមើល ដល់ក ផ្អែមអ៊ំថាផ្អែម អ ហ៎ ែមខ្ញុំ ផ្អែមណា ណ អូនេះអត់មានក្របទេ អូហូ ឆ្ងាញ់ជាងតរេនទៀត ឆ្ងាញ់ជាងតរេន ឲ្យខាងយ៉ាងឆ្លោមែន អូនញ៉ាំបាក់ដល់អីកូន សាច់ឡើងល្មុត មិនបែងឈ្ងុយទេឈ្ងុយទេ ខ្ញុំយកទៅហើយណា ហើយមើលហើយមើលមានប្រើក្បត់ហ្នឹង អត់មានប្រើក្បត់ទេ យកគ្រាប់មួយទៅបន្តមើលទៅអ្នក អត់ต้องមានក្របណា ទៅបដោះដើម្បី2 3ឆ្នាំទៀតយកមកចែកគ្នាហូប នេះ ต้องមានក្របផង ល្អផ្អែមក្លំ នេះហាច់ឆ្នូល ពីឌូសាតិចមើលនេះ នេះនេះគ្រូហាច់ឆ្នូលទេនេះ ឲ្យឌូសាទៀត នេះនេះ អូមិញបើយើងទុកនៅទាំងអស់ហោះតោះប៉ិនយើងបេះហូបហើយ យើងបាយហូបអស់ហើយ ច្បាស់ដាក់គេបកអញ្ចឹងដែរ ចាំបានថាហ្នឹងខ្ញុំថាឲ្យរកខ្សែធំហ្នឹងក៏លោក